សូមជម្រាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះផងដែរគឺខ្ញុំអឺមកលេងនៅខាងមុខវាំងណាបងប្អូនបាទនេះជាទស្សនភាពបាទនៅខាងមុខវាំងបាទនេះបាទគឺថ្ងៃនេះគឺពិតជាស្រស់ស្រាយមែនតើបងប្អូនបាទហើយអឺមុខវាំងថ្ងៃនេះគឺអត់សូវមានមនុស្សច្រើនកកទេណាបងប្អូនបាទគឺមកលេងតិចតួចបាទអត់សូវច្រើនដូចថ្ងៃសៅរ៍ថ្ងៃអាទិត្យទេបងប្អូនបាទហើយថ្ងៃនេះគឺស្លាស់ល្អមែនតើបាទហើយអ្វីដែលពិសេសបាទគឺនៅខាងមុខវាំងហ្នឹងគឺសុទ្ធតែសត្វព្រាបណាបងប្អូនបាទច្រើនមែនតើបាទហើយថ្ងៃនេះគឺខ្ញុំមកដើរលេងបាទអឺពីអ្នកកូនប្រុសរបស់ខ្ញុំបាទនៅខាងមុខអឺអឺមុខវាំងណាបងប្អូនបាទមកលេងពីរនាក់បាទពីរនាក់គាត់ណាមួយឃើញគាត់រាំងចង់ដើរលេងអញ្ចឹងថ្ងៃនេះគឺជូនគាត់ដើរលេងមកទៅបងប្អូនបាទហើយនេះបាទគឺគាត់សប្បាយរីករាយបាទខ្លាំងបាទហើយនៅខាងមុខវាំងបាទគឺសត្វព្រាបបាទល្អល្អមែនតែនច្រើនបាទច្រើនមែនតែនណាអ្នកមកលេងមុខវាំងគេសប្បាយគេរីករាយពេលដែលឃើញសត្វព្រាបច្រើនអញ្ចឹងណាបងប្អូនបាទដូចនេះខ្ញុំដែរបាទខ្ញុំពេលឃើញសត្វព្រាបច្រើនគឺមានអារម្មណ៍ថាសប្បាយរីករាយមែនតែនបាទហើយអឺនៅក្នុងវីដេអូនៅក្នុងវីដេអូដែលខ្ញុំថតហ្នឹងបាទនេះសត្វព្រាបមួយនេះគឺធំមែនតែនហើយអាសត្វព្រាបហ្នឹងណាបើយើងមើលធម្មតាយើងមើលមិនមែនថតច្រើនមែនតើដល់ពេលយើងថតមើលទៅដូចមិនសូវច្រើនទេបងប្អូនបាទតែមែនទេណាគឺច្រើនមែនតើនៅខាងមុខវាំងហ្នឹងគឺបាទសុទ្ធតែព្រាបបាទបងប្អូនបាទគឺអញ្ញាយហើអញ្ញាយណាហើយយើងគាត់តែទិញចំណីបាទនៅនៅខាងមុខអឺខាងមុខវាំងហ្នឹងគេលក់ឲ្យចំណីណាបងប្អូនបាទមកកញ្ចប់1000 2000ហ្នឹងយើងទិញបាទដាក់ឲ្យវាស៊ីវាមកឡើងអញ្ញាយបាទមកតំណើមគ្នាបាទវាហើមកណាហើយនេះដូចខ្ញុំថតបង្ហាញបងប្អូនហ្នឹងគឺនៅអឺខាងក្នុងវាំងនៅលើនៅលើវាំងហ្នឹងបាទគឺតមូលវាំងគឺអឺនេះបងប្អូនបាទគឺសត្វព្រាបច្រើនមែនតើទុំលើហ្នឹងណាបាទគឺអញ្ញាយបាទហើយនេះពេលដែលជាចំណីឲ្យវាស៊ីបាទអូច្រើនមែនតើបាទនេះបាទបាទជះមកឈូមកវាហើមកតំណើមគ្នាសឹងថាមួយនាទីស៊ីអស់លេងបាទមកកញ្ចប់ណាបាទមិនដល់ទេបាទមិនដល់មួយនាទីប្រហែលជាមួយផ្លែតមួយផ្លែតស៊ីអស់លេងបាទចំណីហើយថ្ងៃនេះគឺមានអ្នកមកលេងអឺលក្ខណៈគ្រួសារដែលមានកូនតូចចឹងណាបងប្អូនបាទគាត់ជូនកូនអឺកូនប្រុសកូនស្រីគាត់មកលេងនៅកន្លែងវាំងនឹងបាទមើលទៅគឺសប្បាយរីករាយណាបងប្អូនបាទមួយគ្រួសារមួយគ្រួសារបាទមានកូនតូចបាទគាត់ជូនមកលេងអញ្ចឹងទៅបាទឲ្យកូនមានអារម្មណ៍ល្អស្រស់ស្រាយដូចតែខ្ញុំដែរណាបងប្អូនបាទហាខ្ញុំគឺឃើញអឺគាត់រាងងក់រាងចង់យំបន្តិចឥឡូវនាំគាត់មកលេងនៅខាងមុខវាំងម្ដងបងប្អូនបាទតែគេគាត់បានមកលេងនៅកន្លែងហ្នឹងគឺគាត់សប្បាយរីករាយណាបាទគាត់បានឃើញគេឃើញឯងអញ្ចឹងបាទឃើញមនុស្សច្រើនបាទហើយគាត់មានអារម្មណ៍ថាសប្បាយរីករាយបាទហើយនេះគឺខ្ញុំមកលេងរាងជូរដែរបាទនៅខាងមុខវាំងហ្នឹងណាបងប្អូនបាទហើយប្រឡែងដាក់ឲ្យគាត់ចុះទៅគាត់ដើរលេងបាទដើរលេងកំសាន្តបាទនៅកន្លែងមុខវាំងហ្នឹងដោយសារនៅខាងមុខវាំងយើងនៅខាងមុខវាំងហ្នឹងគឺទេសភាពស្អាតមែនតែនបាទស្អាតស្អាតណាស់បាទមើលនេះបាទទស្សនភាពនៅមុខវាំងហើយថ្ងៃនេះគឺអត់សូវស្មូមនុស្សប្រហែលទេបងប្អូនបាទហើយនៅខាងមុខវាំងគេលក់ជារបស់របរសម្រាប់កូនក្មេងបាទកូនក្មេងតូចតូចបាទប្រលួងប្រលួងចឹងណាបងប្អូនបាទឲ្យគាត់លេងកំសាន្តបាទអឺហើយបើសិនជាយំយើងអាចទិញប្រភេទរបស់របរហ្នឹងឲ្យគាត់លេងបានបាទដើម្បីកុំឲ្យគាត់ជុំអញ្ចឹងណាបងប្អូនបាទហើយហើយនេះជាទស្សនភាពមួយទៀតបងប្អូនបាទដែលខ្ញុំបង្ហាញនៅក្នុងវីដេអូនេះគឺខ្ញុំមកលេងនៅខាងកោះនរាបាទតែនេះគឺខ្ញុំមកជាមួយគ្រួសាររបស់ខ្ញុំប្រពន្ធខ្ញុំហើយនិងកូនរបស់ខ្ញុំបាទហើយមកលេងកំសាន្តកន្លែងហ្នឹងណាបាទហើយកន្លែងកោះនរាហ្នឹងក៏មិនធម្មតាទេបងប្អូនបាទអ៊ូអស្មូអ្នកមកលេងច្រើនគួរសមណាបងប្អូនបាទដោយសារនៅកន្លែងកោះនរាហ្នឹងគេរៀបចំល្អមែនតើបាទគឺគេរៀបចំកន្លែងដើរលេងកំសាន្តអង្គុយលំហែមានកន្លែងហាងអី buffet អីយើងហើយញ៉ាំយើងទិញយើងញ៉ាំទៅបាទយើងចង់ទិញយើងចង់ញ៉ាំអីកន្លែងហ្នឹងគេលក់ច្រើនបាទហើយ ហើយនេះខ្ញុំសកម្មភាពខ្ញុំអឺពាក់នៅជើងឲ្យកូនប្រុសរបស់ខ្ញុំបាទគាត់គាត់គាត់សប្បាយចិត្តណាស់បាទសប្បាយចិត្តមែនទែនបាទហើយរីករាយណាស់បាទមើលនេះនៅកន្លែងនេះផងដែរបងប្អូនមានកន្លែងសួនគេអង្គុយលេងបាទអង្គុយលេងកំសាន្តជាងណាបងប្អូនបាទនៅក្នុងអឺអឺកន្លែងកោះកោះនារីហ្នឹងណាបងប្អូនបាទកោះនារីគឺមកលេងគឺសប្បាយមែនតែនបាទហើយដូចที่ខ្ញុំបង្ហាញបងប្អូនហ្នឹងគឺនៅក្នុងអឺកន្លែងកូនរបស់ខ្ញុំលេងហ្នឹងបាទអ្នកដែលមានគ្រួសារបាទមានកូនតូចអីក៏គាត់ជូនកូនរបស់គាត់មកលេងកំសាន្តកន្លែងហ្នឹងដែរហើយនេះដូចខ្ញុំបង្ហាញបងប្អូនហ្នឹងពួកគាត់គឺសុទ្ធតែអ្នកមានគ្រួសារអ្នកមានកូនតូចហ្នឹងគាត់ជូនកូនគាត់មកលេងកំសាន្តបាទមើលទៅគឺម្យ៉ាងដែរណាបងប្អូនបាទហើយកន្លែងកោះនរាបាទគឺមានអឺអ្នកមកលេងគួសមបងប្អូនបាទពេលល្ងាចណាបាទមិនថាថ្ងៃសៅរ៍ឬក៏ថ្ងៃអាទិត្យទេបាទគឺអ្នកមកលេងច្រើនមែនតែនបាទមិនហើយខ្ញុំក៏ឧស្សាហ៍បាទឧស្សាហ៍មកលេងនៅខាងកោះនរាដែរណាបងប្អូនបាទហើយនៅជុំវិញបរិវេណជុំវិញដែលខ្ញុំឈរអង្គុយលេងកន្លែងសួនទីធ្លាហ្នឹងគឺអឺសុទ្ធតែកន្លែងគេលក់បាទលក់ដូរតាក់ទងនឹងម្ហូបអាហារឬក៏សម្លៀកបំពាក់អីផ្សេងផ្សេងបាទច្រើនបាទច្រើនប្រភេទច្រើនមុខចឹងណាបងប្អូនបាទគឺយើងអាចចង់ញ៉ាំអីយើងក៏មងទៅបាទយើងក៏មងយើងទិញទៅបាទគឺឆ្ងាញ់ឆ្ងាញ់គួរសមណាបងប្អូនបាទហើយអ្នកលក់ក៏ក៏មមាញឹកដែរបងប្អូនបាទពេលល្ងាចអញ្ចឹងបាទសឹងតែគ្មានពេលទំនេរទេបាទដោយសារអីអតិថិជនឬក៏ភ្ញៀវគេមកទស្សនាលេងកំសាន្តលំហែអារម្មណ៍នៅកន្លែងកោះនរាហ្នឹងគឺគឺថាអឺគេមកទិញកន្លែងនេះច្រើនបាទមកទិញអ្នកខ្លះខ្ចប់អ្នកខ្លះមកអង្គុយញ៉ាំលេងចឹងបាទញ៉ាំញ៉ាំរួចបាទដើរកំសាន្តលំហែអារម្មណ៍អីណាបងប្អូនបាទនៅកន្លែងនេះគឺពិតជាអស្ចារ្យអស្ចារ្យរបស់គេដែរបាទមកលេងកំសាន្តអង្គុយលេងបាទសប្បាយរីករាយបាទនៅកន្លែងនេះបាទហើយនៅកន្លែងកោះនរាហើយទីទៀតខ្ញុំនឹងអឺឲ្យកូនរបស់ខ្ញុំគាត់លេងតនេះឆ្អែតហើយគឺខ្ញុំនឹងបកោបគាត់ចុះទៅកន្លែងតាមមាត់ទន្លេហ្នឹងណាបងប្អូនបាទតាមមាត់ទន្លេបាទគឺយើង view ទស្សនភាពបាទជុំវិញខ្លួនយើងគឺយើងមើលថាយើងមើលទៅឃើញថាស្អាតទេសភាពស្អាតបាទស្អាតហើយខ្ញុំចូលចិត្តមកលេងតាមនឹងមែនតែនបាទហើយនេះបងប្អូនដែលខ្ញុំថតបង្ហាញបងប្អូនហ្នឹងកន្លែងទៅនេះបាទគឺអឺបងប្អូនបាទស្រីស្រីគាត់តែមានកូនគាត់ដឹកដៃកូនម្នាក់មួយម្នាក់មួយបាទមកលេងបាទកន្លែងហ្នឹងណាបងប្អូនបាទកន្លែងហ្នឹងគឺកន្លែងអង្គុយកំសាន្តលេងបាទហើយយើងអាចពេលយើងមកលេងយើងមានតង់មានអីយើងមកក្រាលអង្គុយលេងញ៉ាំបើយើងមិនចង់អង្គុយលើកៅអីទេយើងក្រាលកាទេលេងអង្គុយលេងជប់ជុំបងប្អូនមិត្តភ័ក្តិបាទហើយញ៉ាំអីជាមួយគ្នាអញ្ចឹងបាទមើលទៅគឺពិតជាអស្ចារ្យបាទពិតជាសប្បាយរីករាយណាបងប្អូនបាទហើយនេះបាទទស្សនភាពសកម្មភាពកូនប្រុសរបស់ខ្ញុំបាទអឺបានប្អូបានកូនតូចនឹងគាត់មកលេងជាមួយបាទគឺនេះគាត់មកបាទដូចដូចដូចជា friend គ្នាពីកាលណាអញ្ចឹងណាបងប្អូនបាទមកដល់គាត់មកអបកូនប្រុសរបស់ខ្ញុំហ្មងបាទហើយដឹកដៃបាទដឹកដៃជាមួយគេដឹកដៃដឹកដៃគឺដឹកដៃទៅឲ្យម៉ាក់គេអូទៅទៅ cute មែនកូនស្រីទូចហ្នឹងកូនទូចហ្នឹងគឺ cute មែនតើបាទយ៉ាដឹកដៃប្អូនប្រហែលជាបងកូនរបស់ខ្ញុំមួយខែឬក៏ពីរខែណាបាទនេះបាទហើយគេជួយចិត្តណាគេជួយចិត្តកូនរបស់ខ្ញុំណាបាទគាត់មកដឹកដៃដើម្បីទៅឲ្យម៉ាក់ម៉ាក់គេឃើញណាបាទហើយខ្ញុំក៏នៅកន្លែងហ្នឹងដែរបាទនេះនេះគេដល់ពេលដឹកកូនរបស់ខ្ញុំគាត់អត់បានទៅជាមួយទេបាទហើយគាត់អត់បានទៅជាមួយដល់ពេលដឹកអត់បានលេខកូនទូចនឹងគាត់យំហ្មងបាទនេះតែកូនទូចហ្នឹងគឺ cute មែនតើបាទគួរស្រឡាញ់បាទអ្នកមានឪពុកម្ដាយដែលមានកូនកូនទូចទូចបាទគឺអឺថាស្រឡាញ់ចូលចិត្តហើយបើថាពីក្តីស្រឡាញ់វិញគឺពេញហ្មងណាបងប្អូនបាទចំពោះកូនអញ្ចឹងណាបាទនេះបាទទស្សនភាពបាទគាត់ដឹកដៃទៅអត់បានយំបាទតែខ្ញុំអត់បានថតទស្សនភាពនឹងទេបាទហើយឥឡូវនេះគឺខ្ញុំបាននាំកូនរបស់ក្រកូនរបស់ខ្ញុំបាទមកលេងនៅកន្លែងសួនបាទសួននៅជាប់នឹងមាត់ទន្លេបងប្អូនបាទគឺតាមនឹងកន្លែងហ្នឹងបាទគឺគេរៀបចំស្អាតបាទស្អាតមែនតើនេះបាទ ដូចដែលខ្ញុំថតបង្ហាញបងប្អូនហ្នឹងគឺនេះទស្សនភាពហ្នឹងយើងអាចដើរលេងកំសាន្តដើរលំហែអារម្មណ៍បាទហាត់ប្រាណបាទគឺមានលក្ខណៈស្រស់ស្រាយបាទស្រស់ស្រាយហើយរីករាយបាទហើយនៅតាមផ្លូវហ្នឹងណាបងប្អូនបាទកន្លែងគេដើរកំសាន្តលេងហ្នឹងយើងអាចអឺទិញកាហ្វេទិញអីមានហាងកាហ្វេមានអីបាទនៅខាងមុខដូចជាខ្ញុំប្រហែលថតហ្នឹងណាកន្លែងមានកន្លែងស្ពានមានអីទូចហ្នឹងអាហ្នឹងកន្លែងគេជិះទូកណាបងប្អូនបាទជិះទូកកំសាន្តយើងទិញសមុទ្រអីយើងអាចទៅជិះទូកលេងហ្នឹងបានបាទហើយនេះបងប្អូននៅតាមមាត់ទន្លេគេអង្គុយហែហែបាទគឺអឺជជែកគ្នាលេងយ៉ាងមានក្តីសុខមានសុភមង្គលណាបងប្អូនបាទជាមួយមិនថាអ្នកមានគ្រួសារជាមួយកូនអញ្ចឹងទៅបាទអ្នកមានមិត្តភ័ក្តិជាមួយមិត្តភ័ក្តិអញ្ចឹងទៅអ្នកមានអឺសង្សារគេនិយាយជជែកលេងជាមួយសង្សារទៅបាទហើយអ្នកមានកូនជាងលេងជាមួយកូនអញ្ចឹងទៅបាទដូចរូបខ្ញុំអញ្ចឹងណាបងប្អូនបាទនេះបាទគឺអឺជូនបាទជូនជូនគាត់មកលេងកំសាន្តគាត់សប្បាយរីករាយបាទគឺកូនប្រុសរបស់ខ្ញុំគាត់ចង់ទៅដើរទេណាបងប្អូនបាទអត់ឲ្យប៉ទេបាទគឺគាត់ចូលចិត្តដើរពេលបានដើរគឺគាត់សប្បាយរីករាយមែនតើបាទតែដើរបើយើងអត់បានមើលឲ្យច្បាស់លាស់អត់ប្រយ័ត្នអត់ប្រយែងអញ្ចឹងខ្លាចតែណាបងប្អូនបាទពួកគាត់អត់ទាន់ចេះស្ដាប់យើងប្រហែលទេបាទអញ្ចឹងតែយើងប្រឡែងគាត់ចង់ទៅណាគឺទៅតាមនឹងបាទអញ្ចឹងយើងនៅពីក្រោយមើលការខុសត្រូវបាទការពីគាត់បាទកុំឲ្យមានការធ្វើប្រហែសអញ្ចឹងណាបងប្អូនបាទពេលខ្លះអឺការធ្វើប្រហែសយើងបន្តិចបន្តួចធ្វើឲ្យមានបញ្ហាបាទហើយយើងគួរកុំតែអឺគួរតែបាទបាទគួរតែមានការប្រុងប្រយ័ត្នចំពោះកូនតូចតូចឬគាត់អត់ទាន់ស្ដាប់យើងបានអញ្ចឹងណាបាទអញ្ចឹងត្រូវមានការប្រុងប្រយ័ត្នបាទដោយសារកន្លែងណាដូចកន្លែងណាបើតែយើងខ្វះមានការខ្វះការប្រុងប្រយ័ត្នហើយគឺអាចនឹងមានបញ្ហាបាទនឹងអាចមានបញ្ហាប៉ុន្តែគឺខ្ញុំគឺ សឹងថាកូនដើមមកជាហ៊ានទៅណាគឺខ្ញុំទៅតាមរហូតណាបងប្អូនបាទព្រោះมันអាចបណ្ដោយបានទេបាទនេះបាទទស្សនភាពបាទអឺនៅកន្លែងនេះគឺកន្លែងគេអង្គុយលំហែអារម្មណ៍ណាបងប្អូនដូចដែលខ្ញុំថតបង្ហាញបងប្អូនហ្នឹងបាទគឺអ្នកមានគ្រួសារបាទអ្នកមានមិត្តភ័ក្តិអីបាទមកអង្គុយលេងជជែកគ្នាលេងបាទសួរពីនេះពីនោះបាទតាក់ទងនឹងការងារឬក៏លក្ខណៈលក្ខណៈបន្តខ្លួនអីផ្សេងផ្សេងអញ្ចឹងណាបាទគឺមើលទៅគឺពិតជាល្អបាទល្អហើយបាទអ្នកមានគ្រួសារគឺគាត់ស្រស់ស្រាយណាស់បាននាំបានជូនកូនគាត់មកដល់លេងអញ្ចឹងណាបងប្អូនបាទនេះជាទស្សនភាពបាទហើយនេះបងប្អូនទស្សនភាពគឺស្អាតមែនតើបាទយើងមើលទៅឃើញអាគារត្រីសុខារឹមរឹមបាទរៀងឆ្ងាយដែរពេលយើងថតពីកោះនរាទៅត្រីសុខាយើងមើលទៅរៀងឆ្ងាយដែរអញ្ចឹងចម្ងាយដែលយើងថតទៅមើលទៅរៀងអត់សូវច្បាស់គឺព្រាលព្រាលណាបងប្អូនបាទតែមិនជាបញ្ហាទេបាទអឺខាងនេះបាទទឹកទន្លេគឺស្រកបាទអត់សូវច្រើនប្រហែលទេបាទប៉ុន្តែនៅខាងទន្លេនៅម្ខាងខាងខាងនោះត្រូវសុខាណាបងប្អូនបាទអឺទឹកទន្លេមានពណ៌ខៀវបាទពណ៌ខៀវផ្ទៃមេឃណាបងប្អូនបាទលក្ខណៈពណ៌ដូចផ្ទៃមេឃអញ្ចឹងណាបងប្អូនបាទហើយដល់ពេលទឹកមកពីទន្លេសាបគឺអឺអឺនេះបងប្អូនអឺវារាងល្អក្រហមណាអត់អត់អត់ថ្លាទេបាទនេះបាទទស្សនភាពបាទហើយតាមនេះយើងដើរលេងទៅគឺសប្បាយណាស់បងប្អូនបាទម៉ែតំណងមែនតែនបាទហើយតាមកន្លែងគេដើរលេងហ្នឹងគឺគេរៀបជាបងអង្គុយលេងដូចដែលខ្ញុំនេះនៅកន្លែងនេះគឺមានកន្លែងគេសម្រាប់អង្គុយលេងបងអង្គុយលេងជាច្រើនបាទដាក់នៅហែហែតាមហ្នឹងណាបាទដើម្បីឲ្យយើងមកលេងកំសាន្តអញ្ចឹងយើងអង្គុយទៅបាទអង្គុយជជែកគ្នាលេងទៅបាទគឺអស្ចារ្យមែនតើបាទហើយនៅខាងក្រោមជាន់នេះគេរៀបជាដូចជាការ៉ូអត់ហ្នឹងបាទអត់ការ៉ូហ្នឹងបាទគឺល្អមែនតើបាទមើលទៅគឺស្រស់ស្រាយបាទហើយកន្លែងហ្នឹងគឺគេសម្អាតរហូតណាបងប្អូនបាទអត់មានសម្រាមអីវារញ៉េរញ៉ៃទេបាទគឺស្អាតមែនតើបាទនេះដូចខ្ញុំថតបង្ហាញបងប្អូនបាទសិតតអ្នកតនេអីគេមកហាត់ប្រានរត់លេងបាទរត់លេងបាទអ្នកមានកូនមកមើលកូនអញ្ចឹងឲ្យកូនរត់លេងកំសាន្តលំហែអារម្មណ៍បាទ ហើយអ្វីដែលពិសេសគឺយើងត្រូវតែមានការប្រុងប្រយ័ត្នចំពោះកូនយើងតិចតូចណាបាទកុំប្រហែសកុំបណ្ដោយតាមគាត់ខ្លាំងពេកបាទព្រោះយើងនៅជិតមាត់ទន្លេអញ្ចឹងអាចតែផ្លាច់ខ្លួនមានបញ្ហាប្រហើយបាទអញ្ចឹងយើងត្រូវតែប្រយ័ត្នបាទប្រយ័ត្នប្រហែសបាត់ប្រយ័ត្នគឺគង់ណាបងប្អូនបាទប្រហែសបាត់ប្រយ័ត្នគឺគង់អញ្ចឹងត្រូវតែមានការប្រុងប្រយ័ត្នគ្រប់វិនាទីគ្រប់ពេលវេលាបាទដើម្បីសុវត្ថិភាពបាទកូនតូចតូចទាំងអស់គ្នាបងប្អូនបាទនេះហើយនៅកន្លែងនេះគឺគេមានសួនច្បារមួយទៅសានមែនតើណាចិត្តចិត្តហ្នឹងបងប្អូនបាទហើយបងប្អូនសូមអរគុណសូមជម្រាបលាហើយបងប្អូនកុំភ្លេចជួយ Subscribe Channel របស់ខ្ញុំម្នាក់មួយផងបាទទុកជាការរាប់អានបាទហើយខ្ញុំនឹងធ្វើធ្វើវីដេអូបន្តបន្តទៀតណាបងប្អូនបាទអរគុណបាទសូមជម្រាបលាបាទ។